លោកត្រៀមខ្លួនរួចស្រេចអាខាខាច់នឹងសុំពន្លឺតែខ្លួនតាំងបែបសម័យរំសបាយព្រោះបានជិតជុំទាំងប្រុសស្រីចាក់ក្មេងចូលរំលែងទូសមន្សងប្រុសគេតែកុំបន្លំតែថាខ្ញុំមិនបានតាប៊ូខ្ញុំតែខ្លួនស៊ីវិល័យចិត្តមិនងាយជឿមើលប្រុសប្រុសមិនដែលភ្លេចរំលងហួរប្រុសពេលនេះហើយនៅច្បាស់ខ្លួនយប់នេះរំបត់អ្នកអញចាញ់ហើយទុកសំធ្វើខ្លួនឲ្យសុំនឹងភ្លេងអង្រួនរំជិតជុំកុំប្រកាន់គ្នាស្រីរំខាងប្រុសមិនដែលភ្លេចរំលងហួរប្រុសពេលនេះហើយនឹងច្បាស់ខ្លួនយប់នេះរំ